សួស្តីអ្នកនរគ្នាបាទបន្ទាប់ពី update Windows មក version ចុងក្រោយឬកន្លះ version ហើយមានបញ្ហាក្នុងការប្រើ IE ឬក៏ Internet Explorer មែនទេអូខេតោះអញ្ចឹងចូលទៅមើលវីដេអូនេះទាំងអស់គ្នាបាទយ៉ាជាការពិតបាទបន្ទាប់ពី Windows យើង update មក last version អាចថា version 21.2 ឬក៏ 22.2 អីហ្នឹងយកមក version ចុងក្រោយដែលជា last version របស់ Microsoft Windows ណាចាស់របស់ Microsoft អាចថាភាគរយច្រើនដែលមានបញ្ហាជាមួយក្នុងការបើក Internet Explorer បាទដោយសារភាគច្រើន version ចុងក្រោយយើងប្រើជាមួយនឹង Microsoft Edge ចឹងណាគេខ្ញុំទៅហៅមើលឥឡូវខ្ញុំសាកបើក Internet Explorer យ៉ាបើកមកគឺវា auto load មក Microsoft Edge ហើយអូខេក៏ប៉ុន្តែសម្រាប់បងប្អូនមួយចំនួនដែលគាត់ត្រូវការIE ណា Internet Explorer ហ្នឹងដើម្បីaccess ចូលទៅកាន់ web របស់គាត់ website ឬក៏ web application ដែលវា support ឬក៏ system មួយចំនួនវា support ជាមួយនឹងតា Microsoft ឬក៏ Internet Explorer វា support ទៅជាមួយនឹង IE អញ្ចឹងនេះហើយគឺជាបញ្ហាដែលយើងជួបពីច្រើនតាមពិតទៅរបៀបនៃការបើក IE ខ្ញុំអាចថាប្រហែលជាមានច្រើនបាទមានច្រើនវិធីក្នុងការធ្វើការបើក IE ណាប៉ុន្តែសម្រាប់ខ្ញុំ recommend ឲ្យអ្នកតាមវិធីសាស្ត្រនេះតែខ្ញុំនឹងបង្ហាញតិចទៀតព្រោះវាងាយស្រួលក្នុងការធ្វើមែនអូខេអញ្ចឹងបើសិនជាបងប្អូនអ្នកនរគ្នាបើក IE មកទៀតយើងបើក IE មកវា load ទៅ auto load មក Microsoft Edge ចឹងណាអូខេតោះអញ្ចឹងដើម្បី run IE បានហើយមិនបើក IE run នៅលើ IE ទេប៉ុន្តែយើងអាច set run IE mode នៅក្នុង Microsoft Edge បានអូខេតោះអញ្ចឹងយើងចូលទៅ set ទាំងអស់គ្នាមកអូខេអញ្ចឹងអ្នកនរគ្នាចូល IE បន្ទាប់មកអ្នកនរគ្នាវាយ Edge ជា2ដងបន្ទាប់មក setting ចូលលើ setting មួយទៀតមក default browser អូខេអញ្ចឹងអ្នកនរគ្នានេះថាប៉ុន្តែយើងចូលតាម setting នេះបានប៉ុន្តែខ្ញុំអត់ចង់បែកចេញមកផាតវាមកដល់មកអូខេដល់កន្លែង default browser បន្ទាប់មកអ្នកនរគ្នាមើលកន្លែង Internet Explorer yes អូខេអញ្ចឹងយើងយកកន្លែងនេះយើងយកចុច allow នេះមកអូខេ allow site to be reload Internet Explorer mode ចាំមិនថាយើងលាក់ run Internet ឬក៏ IE នៅក្នុង IE mode នៅក្នុង Microsoft Edge អូខេអញ្ចឹងយើង restart មកដើម្បី effect អូខេអញ្ចឹងអានេះយើង allow ណាអញ្ចឹងខ្ញុំសុំបិទមួយបន្តមកខ្ញុំបើកដល់ទៀតសិន Microsoft Edge យ៉ាយើងបើកមកអូខេយើងបើកអញ្ចឹងវាអត់តន់ load ទេណាអូខេយើង search ធម្មតាវាអត់ load IE វានៅ run នៅក្នុង mode Microsoft Edge ដែរអញ្ចឹងដើម្បីឲ្យវា run នៅក្នុង IE mode បានយើងអាចចុច3មកតមកយើងយកកន្លែងនេះ reload នេះ reload in Internet Explorer mode អញ្ចឹងយើងចុចកន្លែងហ្នឹងមកអូខេអញ្ចឹងកន្លែងនេះយើងដាក់ចឹងនេះយើងមើលសញ្ញា IE mode Internet Explorer mode អញ្ចឹងបន្ទាប់ពី enable ហ្នឹងហើយអ្នកនរគ្នាប្រើនៅក្នុង Microsoft Edge ប៉ុន្តែវា run ជាលក្ខណៈ Internet Explorer mode អញ្ចឹងកម្មវិធីឬក៏ website ឬក៏ system បងប្អូនដែល support ជាមួយនឹង IE mode អាចបើកឬក៏ដំណើរការបាននៅក្នុង Microsoft Edge ដែល run ជាលក្ខណៈ IE mode បានអូខេ